ទៅលើផ្នែកខាងក្នុង Luxi RX 407 មួយគ្រឿងនេះបាទគឺថ្មីខ្លាំងមែនទែនប្រហែលបងប្អូនទៅលើពុកស្បែកទៅលើកន្លុកកលៀតជាងទ្វារនិងតាប់ឡូបាទអត់មានស្នាមប្រេះឬក៏រហែកដេប៉ះត្រង់ណាទេ បាទគឺថ្មីមែនទែនប្រហែលបងប្អូនមិនថាកៅអីមុខនិងកៅអីក្រោយបាទមើលទៅគឺស្អាតតែម្ដងហើយធំទលាយសម្រាប់ប្រហែលបងប្អូនដែលមានសមាជិក5ឬ6នាក់បាទគឺធំទលាយមែនទែនបន្ទាប់ពីបង្ហាញផ្នែកខាងមុខខ្ញុំនឹងនាំអារម្មណ៍ប្រហែលបងប្អូនមកមើលផ្នែកកៅអីខាងក្រោយបាទគឺស្រស់ស្អាតមែនទែនប្រហែលបងប្អូនកលុកកលៀតទៅលើជញ្ជាំងទ្វារទៅលើផ្នែកកៅអីទៅលើពូកបាទគឺថ្មីមិនមានស្នាមរហែកឬក៏ដេប៉ះអីទេគឺថ្មីខ្លាំងមែនទែនប្រហែលបងប្អូនបាទហើយបានទាំងពណ៌លឿងទៀតបាទមួយវិញទៀតប្រហែលបងប្អូនសម្រាប់ខាងក្នុងគឺបានដំឡើងជាមួយនឹងកម្រាល VIP រួចជាស្រេចបាទគឺយកទៅប្រើតែម្ដងអត់មានថែមថយទៀតទេ។